សូមពុកម៉ែបងប្អូនចុចពាក្យ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលំអោនកាយគោរពនិងជម្រាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលកំពុងតាមដានស្ដាប់នៅនាទីហោរាសាស្ត្រប្រចាំថ្ងៃជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube និងតាម Facebook ក្ដីទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅនាទីហោរាសាស្ត្រអំពីឆ្នាំទី12បាទនៅលេខថ្ងៃសុក្របាទទី5ខែមេសាឆ្នាំ2019ដែលជាថ្ងៃឆេងមេងផងដែរត្រូវនឹងថ្ងៃបាទមួយកើតទីណាគឺខែចែកឆ្នាំចសម្រាប់អាសកពុទ្ធអាសកក្រាច2562បាទអញ្ចឹងនៅក្នុងថ្ងៃ5ដែលជាថ្ងៃឆេងមេងអញ្ចឹងគឺសូមជូនពរពុកម៉ែបងប្អូនទទួលទីមានបានជោគជ័យសំណាងល្អទាំងអស់គ្នាហើយនៅក្នុងថ្ងៃឆេងមេងនេះផងដែរលោកនេះដែលកើតនៅក្នុងឆ្នាំវកឆុងជាមួយឆ្នាំខាលឆ្នាំទាំងពីរនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងចំពោះគ្នាដើម្បីជៀសវាងកុំឲ្យមានរឿងក្រៅដល់ប្រការណាមួយកើតឡើងហើយនៅក្នុងថ្ងៃនេះផងដែរទិវាចរធនត្រង់អាកាសទេវតាឲ្យឬបលូនីសំផ្ទះរៀបពិធីមង្គលការនិងធ្វើកម្មវិធីអ្វីមួយផ្សេងៗមកល្អប្រសើរណាស់មិនមានផលលំបាកអ្វីមួយមករៀងស្ទះរាល់ការងាររបស់លោកអ្នកនោះឡើយបើលោកអ្នកជួយដូរគោក្របីធ្វើស្រែចម្ការច្បារដំណាំក៏ទទួលបាននូវភោគផលល្អគួរជាទីគាប់ចិត្តផងប្រាថ្នាក្រៃលែងបើលោកអ្នកសែបគប់ជាមួយនាយមន្ត្រីដែលមានឋានៈខ្ពង់ខ្ពស់ក៏ទទួលបាននូវយុវនាស័កយ៉ាងល្អប្រសើរនឹងមានលៀបដៃល្អបរិបូរណ៍មានផលរាំងស្ទះនោះឡើយហើយនៅក្នុងថ្ងៃនេះលោកអ្នកអាចកាត់សក់ឲ្យកូនជីកដីចាប់ដើមសាងសង់បើការដ្ឋាននិងសង់ទីលំនៅឋានថ្មីថ្មីបានល្អប្រសើរណាស់នៅក្នុងថ្ងៃនេះបាទចំពោះការមើលក្បួនទិសទីណាក្នុងការចេញដំណើរប្រកបមុខរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបានជោគជ័យបាទនឹងសំណាងល្អនៅវេលាថ្ងៃសុកនេះផងដែរដើម្បីទទួលបានជោគជ័យសូមពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើដំណើរប្រកាន់យកទិសពីរយប់គឺជាទិសបេះដូងរស់លោកអ្នកធ្វើឲ្យមួយតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកនេះមិនគួរចោលយេត្រាតោទិសអាគ្នេយ៍ឡើយព្រោះជាទិសអពមង្គលធ្វើឲ្យមួយមិនគួរប្រសើរឡើយចំពោះការមើលក្បួនជារឿងក្នុងការអង្គុយឲ្យមានសិរីសួស្តីជ័យមង្គលក្នុងពិធីរៀបកុលការពិធីសែនព្រេងនិងលេងល្បែងស៊ីសងដើម្បីមានជោគជ័យសិរីសួស្តីជ័យមង្គលសំណាងល្អនៅក្នុងថ្ងៃសុកនេះសូមឲ្យលោកអ្នកអង្គុយទៅទិសខាងលិចសំទោសសូមអង្គុយទៅទិសអាគ្នេយ៍រួចបែរមុខត្រង់ទិសខាងលិចទើបមានជោគជ័យសំណាងល្អសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាចំពោះការមើលក្បួនការក្បាតយាមក្រឡាដែលលោកប្រានបានចងក្រងក្បួនយាមកន្លែងនេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយចេញដំណើរយប់ថ្ងៃក្តីទីចិត្តទីឆ្ងាយដើម្បីទទួលបានជោគជ័យសិរីសុស្តីជ័យមង្គលនោះសូមពុកម៉ែបងប្អូនធ្វើការអនុវត្តនៅតាមក្បួនយាមកន្លែងនេះនឹងមានប្រសិទ្ធភាពខ្ពស់ជាណយលោកអ្នកទៅរកភាពជោគជ័យនិងសំណាងល្អដោយលៀបល្អបរិបូរណ៍ទាំងអស់គ្នាឥឡូវកុំឲ្យខាតពេលយូរសូមតានានស្ដាប់នៅក្បួនដូចតទៅចំពោះការចេញដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមនរងាវរហូតដល់ម៉ោង 6:30 នាទីព្រឹកគឺជាម៉ោង04មានន័យថាគឺល្អណាស់លោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានជោគជ័យនិងភាពល្អប្រសើរមិនមានផលមួយមកក្រែងស្ទះរាល់ការងាររបស់លោកអ្នកនោះឡើយចំពោះការចេញដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង 6:30 រហូតដល់ម៉ោង 11:00 គឺជាម៉ោងកាកបាទ
មានន័យថាលោកអ្នកនឹងធ្វើអ្វីមួយនឹងកើតនៅក្តីអន្តរាយហើយលោកអ្នកមិនគួរធ្វើដំណើរចេញទៅទីឆ្ងាយឡើយបើធ្វើដំណើរចេញទៅទីឆ្ងាយសូមមេត្តាការប្រុងប្រយ័ត្នប្រយែងចំពោះការគ្រោះថ្នាក់តាមដងផ្លូវដើម្បីជៀសវាងរាល់រឿងទាំងនោះផងចំពោះការចេញដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោងផ្នត់សូនមានន័យថាគឺទទេមានលៀបអ្វីឡើយហើយលោកនាងមិនទទួលបាននៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះចំពោះការចេញដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោង 02 មានន័យថាគឺជាម៉ោងសុខសាន្តបើលោកអ្នកធ្វើដំណើរទៅណាមកណានឹងមានភាពសុខសប្បាយក្នុងក្រុមគ្រួសារតាមដងផ្លូវមិនមានផលលាងស្ទះរាល់ការងាររបស់លោកអ្នកនោះឡើយចំពោះការចេញដំណើរម៉ោងល្ងាចជប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងចូលគេងគឺជាម៉ោង 01 មានន័យថាគឺជាម៉ោងគ្រោះកាចលោកអ្នកធ្វើអ្វីនៅក្នុងថ្ងៃនេះនឹងមានផលរាំងស្ទះបន្តិចបន្តួចមិនសូវលហាលហើយឡើយសូមមេត្តាការប្រុងប្រយ័ត្ននិងខិតខំប្រឹងប្រែងរាល់ការងារទាំងអស់គ្នាបន្តទៅមុខទើបប្រសើរមិនមានផលរាំងស្ទះឡើយបាទប្រិមិត្តពុកម៉ាបងទស្សនិកជនឥឡូវនេះយើងសូមមកបន្តការតាណានស្ដាប់បាត់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទី12ជាមួយយើងខ្ញុំបាទនៅក្នុងថ្ងៃបាទសុខនេះថាតើរាសីរបស់ពុកម៉ាបងមានការប្រែប្រួលទៅជាយ៉ាងណាសូមធ្វើការតាណានស្ដាប់មុននឹងស្ដាប់ខ្ញុំបាទក៏សូមបួងសួងទៅដល់គ្រប់វត្ថុសាសិទ្ធផងទាំងពួងដែលមាននៅក្នុងលោកសូមតាមថែរក្សាអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង12សូមរកស៊ីមានបានជោគជ័យសំណាងល្អទាំងអស់គ្នាកុំឲ្យខាតពេលយូរសូមតាណានស្ដាប់នៅនីតិហោរាសាស្ត្រដូចតទៅចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំចូតរាសីរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃសុក្រនេះល្អជាមួយខ្ញុំនៅក្នុងថ្ងៃនេះការប្រកបការងាររបស់លោកអ្នកឃើញថាជួបនៅបញ្ហាផ្ទាំងទើសច្រើនហើយពិសេសប្រយ័ត្នប្រយែងធ្វើការធ្វើអ្វីមួយច្រើនខុសច្រើនថែមទៀតសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជំនួសវិញមានការជលឿនទៅមុខក្រនបើហើយពិសេសបើចង់បើបើកទីកន្លែងលក់ដូរឬចង់រើទីកន្លែងលក់ដូរអ្វីមួយតែងតែសមប្រកបជានិច្ចការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខរមទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ព័ន្ធស្នាប្រសិទ្ធកំឡោះក្រមុំបើលោកអ្នកចូលស្ដីរដឹងឬរៀបអភិភាជាការល្អប្រពៃបំផុតនៅក្នុងថ្ងៃនេះបន្តមកទៀតចំណោពុកម៉ែបងប្អូននេះកើតនៅក្នុងឆ្នាំឆ្លូវដួងរសីរបស់អលោកអ្នកនៅក្នុងថ្ងៃសុក្រនេះឃើញថាស្រុតចុះនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយតែតែកើតនៅបញ្ហាផ្ទាំងទើសច្រើនហើយពិសេសងាយធ្លាក់ក្នុងអបាយកលគេថែមទៀតចំណែកលោកអ្នកបកមុខរបររកស៊ីជិញដូរក្នុងថ្ងៃនេះវិញមិនមានការចំណើនលាស់ទេគឺមានការដើរថយក្រោយច្រើនជាងនេះដូច្នេះលោកអ្នកត្រូវតែមានការប្រុងប្រយ័ត្នប្រយែងទើបមិនមានបញ្ហាណាមួយថយចុះនោះឡើយរីឯបញ្ហាសក្តីស្នាប្រុសស្រីកំឡោះក្រមុំមានការប្រឆាំងគ្នានិងមិនសូវមានការរីលូលាស់ទៅមុខទេតែតែនឹងមានភាពអែមល្ហែមល្អប្រសើរបន្តិចបន្តួចចំពោះគ្នាតែប៉ុណ្ណោះបន្តមកទៀតចំណាល់ពុកម៉ែបងប្អូននៃកើតនៅក្នុងឆ្នាំខាលដួងរសីរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃសុក្រនេះល្អជាមួយជុំបាទនៅក្នុងថ្ងៃនេះដួងរសីរបស់លោកនាងស្ថិតនៅក្នុងភាពមិនសូវល្អនោះទេដូច្នេះហើយមានផលជួយយាយីបន្តិចបន្តួចដូច្នេះរាល់ការប្រកបការងារអ្វីតែតែមានការប្រយ័ត្នប្រយែងបន្តិចទើបគ្មានបញ្ហាមិនល្អណាមួយឈានចូលមកដល់ចំពោះលោកនាងបកកមុខរបររកស៊ីជិញដូរមានការទិញចូលលុយចេញក្រន់បើតែយ៉ាងណាលោកនាងតតខិតខំខ្លាំងទើបទទួលជោគជ័យជំនួយធំដុំទៅរួចការធ្វើដំណើរទីចិត្តទីឆ្ងាយ
ជួបភាពសក្រមដោយសំមួយដងរាយសម្ព័ន្ធស្នាប្រស្រីមានការចង់សំគមគ្រូសាឬចូលស្ដីរដឹងកូនជាពេលវេលាល្អប្រប្រៃបំផុតមិនមានផលលំបាកអ្វីឡើយបន្តមកទៀតចំណងពុកម៉ែអំពូនេះកើតនៅក្នុងឆ្នាំថោះរាសីរបស់ពុកម៉ែអំពូនៅក្នុងថ្ងៃសុកនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះលោកអ្នកទទួលបានដំណឹងល្អឬបើមានការប្រកបការងារតែងតែមានការចម្រើនលូតលាស់និងមានជោគជ័យមកវិញគួរជាទីគាប់ចិត្តជានិច្ចចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរមានការរីលូតលាស់ទៅមុខគួរសមហើយបើចង់បាទធ្វើតំណែងអ្វីមួយគ្រាន់ជាទីការទុកចិត្តនៅក្នុងថ្ងៃខាងមុខជាឱកាសល្អផងដែរការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខដុមដោយសំមួយដងរាសក្តីស្នាប្រុសស្រីកំឡោះក្រមុំក្នុងពេលនេះដែរបើលោកអ្នកមិនទាន់មានអ្វីធ្វើមួយជាទីគូគាប់ទេហើយបើមានការស្វែងរកភាពរីកចម្រើនអាចនឹងជួបគូស្នេហ៍ដែលខ្លួនពេញចិត្តថែមទាំងផ្អែមល្ហែមដល់ចាស់ស្លាប់ថែមទៀតបន្តមកទៀតចំណើពុកម៉ែអំពូនេះកើតនៅក្នុងឆ្នាំរោងឆ្នាំរោងឌួងរសីរបស់លោកអ្នកនៅក្នុងថ្ងៃសុកនេះបាត់ឃើញថាឡោះជាមកខ្ញុំនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានការចម្រើនលូតលាស់និងទទួលបានជោគជ័យមកវិញគ្រាន់ជាទីគាប់ចិត្តជានិច្ចចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរពុំមានការរីលូតលាស់ទៅមុខគួរជាទីកត់សម្គាល់ទេគឺมันមានការថយក្រោយនោះឡើយការធ្វើដំណើរទីចិត្តទីឆ្ងាយមានភាពប្រទាំងប្រទើសច្រើនពិសេសអរប្រយ័ត្នជួបគ្រោះចាញ់មកគេតែម្ដងរាយសម្ព័ន្ធស្នាប្រុសស្រីកំឡោះក្រមុំជួបរឿងរ៉ាវខ្វាយខ្វល់ព្រោះតែម្នាក់ប្រកាន់ចិត្តខ្លាំងនិងមិនសូវចេះអត់អន់ឲ្យគ្នាប្រមាណនោះឡើយបាទបន្តមកទៀតជុំណពុកម៉ែអំពូនេះកើតនៅក្នុងឆ្នាំម្សាញរាសីរបស់ពុកម៉ែអំពូបាននៅក្នុងថ្ងៃសុកនេះឃើញថាស្រុតចុះនៅក្នុងថ្ងៃនេះលោកអ្នកមានរឿងរ៉ាវខ្លះៗចូលមកប៉ះទង្គិចផ្លូវចិត្តធ្វើឲ្យមិនសូវមានសុខស្រួលនោះឡើយការប្រកបការងាររកស៊ីជីណូលោកអ្នកនឹងចាប់ផ្ដើមមានភាពល្អប្រសើរឡើងវិញហើយធ្វើអ្វីក៏ជឿនលឿនទៅមុខសំផងដែរការធ្វើដំណើរទីចិត្តទីឆ្ងាយពុំសូវល្អប្រមាណទេព្រោះតែមានក្រុមនោះតាមយាយីនិងផ្សាញ់ផ្ជាល់ច្រើនជានិចរីឯសម្ព័ន្ធស្នាប្រុសស្រីកំឡោះកំមុំកើតមានការប្រឆាំងគ្នានិងចង់ចាញ់ឈ្នះគ្នាមិនសូវទៀងទាត់នោះឡើយបន្តមកទៀតចំណងពុកម៉ែអំពូនេះកើតនៅក្នុងឆ្នាំមមីរាសីរបស់ពុកម៉ែអំពូនៅក្នុងថ្ងៃបាទសុកនេះឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះលោកនាងតាមកណាតែតែមានសញ្ញាភ្លើងមិនតងបើក្រុងចាំនឹងការប្រកបកិច្ចការងារមានការជឿនទៅមុខជានិច្ចចំពោះលោកនាងប្រកបមុខរបររកស៊ីជួញដូរលោកនាងបើចង់បើកមុខរបរថ្មីឬបណ្ដាក់ទុនរកស៊ីអ្វីមួយមិនត្រូវប្រថុយប្រឋានពេកឡើយហើយត្រូវតែចងចាំថាត្រូវកត់បានច្បាស់លាស់មុននឹងធ្វើអ្វីមួយទើបមិនអាចជាឥទ្ធិពលអាក្រក់ណាមួយមកវិញរីឯបញ្ហាសក្តីស្នាប្រុសស្រីកំឡោះក្រមុំបើចង់ចូលស្តីដណ្ដឹងកូនឬរៀបអភិភិបាលគឺជាការល្អប្រពៃគួសមនៅក្នុងថ្ងៃនេះបាទបន្តមកទៀតចំណងពុកម៉ែអំពូនេះកើតនៅក្នុងឆ្នាំមមែឆ្នាំមមែដួងរសីរបស់ពុកម៉ែអំពូបាននៅក្នុងថ្ងៃសុកនេះឃើញថាល្អជាមកខ្ញុំបាននៅក្នុងថ្ងៃនេះគឺមានភាពសុខកាយសប្បាយចិត្តច្រើនពិសេសមានការជួបនៅបាទរឿងរ៉ាវជួបជុំយ៉ាងសប្បាយទៀតផងសម្រាប់លោកនាងដែលប្រកបមុខរបររកស៊ីជួញដូរការចេញធ្វើចំនួនទីចិត្តទីឆ្ងាយមិនសូវបានជោគជ័យដោយកបអំណងប្រមាណទេឬអានិយាយបានថាក្រាន់មួយទុបតលចាយវាយតែប៉ុណ្ណោះបាទនៅក្នុងរង្វង់គ្រួសារ
ចូលប្រុងប្រយ័ត្នអំពីបាការលោកអ្នកបានអ្នកក្រៅចាក់ដោតនាំកើតជាចំនួនវិវាទរីបញ្ហាសក្តីស្នាប្រុសស្រីកើតមានការបាត់ទាំងបន្ទើសច្រើនមតិបន្ទួយព្រោះតែការប្រជាប្រច័ណ្ឌលោកលុយចូលយាយបាត់បន្តមកទៀតចំណោពុកម៉ែបងប្អូននេះកើតនៅក្នុងឆ្នាំវករាសីរបស់ពុកម៉ែបងប្អូនបាននៅក្នុងថ្ងៃសុក្រនេះគឺស្រុតចុះនៅក្នុងថ្ងៃនេះរួងរាសីរបស់លោកអ្នកធ្លាក់ស្រុតចុះដូច្នេះហើយការធ្វើអ្វីមួយមិនងាយនឹងការរីលូលាស់ទៅមុខទេពិសេសងាយកើតមានបញ្ហាច្រើនផងចំពោះលោកអ្នកបកមុខរបររកស៊ីជញ្ដូទោះបីលោកអ្នកជញ្ដូទីចិត្តទីឆ្ងាយការរកផលកម្រៃមានភាពធូរស្បើយជាមុនដោយអាចរកប្រកាសចំណូលរស់រវើកក្រាន់ជាទីគាប់ចិត្តហើយការជញ្ដូទីចិត្តទីឆ្ងាយទៀតសោតក៏តែងតែសមប្រកបជានិច្ចការធ្វើដំណើរចូលប្រុងប្រយ័ត្នអំពីគ្រោះឧបទ្ទហេតុយាយីកាលឡើងដូច្នេះត្រូវងាយជួបបញ្ហាណាផងទាមទារមានការយកចិត្តដាក់បន្តទៀតទើបប្រសើររីឯបញ្ហាសក្តីស្នាប្រុសស្រីមានភាពកក់ក្តៅដោយសារការម្នាក់ម្នាក់មានភាពយកចិត្តដាក់ល្អចំពោះគ្នាល្អប្រសើរបន្តទៀតចំណោពុកម៉ែបងប្អូននេះកើតនៅក្នុងឆ្នាំរកាដួងរស្មីរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃសុក្រនេះឃើញថាល្អជាមួយជុំនៅក្នុងថ្ងៃនេះបើលោកនាងប្រកបការងារអ្វីមួយតែងតែឃើញថាមានការរីកចម្រើនលូតលាស់និងទទួលបាននូវផលល្អមកវិញគ្រួសារទីកក់ក្តៅការរស់នៅកើតមានបញ្ហាប្រទាំងប្រទើសនិងក្រុមនោះមានការប៉ងអាក្រក់ច្រើនដូច្នេះក៏បីមានការប្រយ័ត្នប្រយែងទៅទទួលបាននៅមានការរីលូលាស់ទៅមុខល្អប្រសើរហើយនៅក្នុងថ្ងៃនេះការប្រកបការងារទីចិត្តទីឆ្ងាយមានភាពរីករាយលូតលាស់ល្អប្រសើរមិនមានផលរាំងស្ទះនោះទេការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសក្តីសុខសេមសានដោយសំមួយដងរីឯសម្ព័ន្ធស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយនិងផែមលែមល្អចំពោះគ្នាប្របីបានបន្តមកទៀតចំណោពុកម៉ែបងប្អូននេះកើតនៅក្នុងឆ្នាំចដួងរស្មីរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃសុក្រនេះឃើញថាស្រុតចុះនៅក្នុងថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់ក្នុងការប្រកបការងារណាដែលសំខាន់ឬប្រកបកិច្ចការងារណាដែលឆ្ងាយឆ្ងាយពេកនោះឡើយពីព្រោះងាយកើតមានបញ្ហាចំពោះមុខណាចំពោះលោកអ្នកប្រកបមុខរបររកស៊ីជិះនោះវិញលោកអ្នកអាចជួបនៅបញ្ហាចម្រុងចម្រាស់បន្តិចបន្តួចម្ល៉េះហើយទោះបីការប្រកបការងារអ្វីតើតើមានការប្រុងប្រយ័ត្នទើបអាចឆ្លងផុតអំពីឧបសគ្គនានាទៅរួចការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រុងប្រយ័ត្នអំពីបញ្ហាសន្តិសុខផ្ទាល់ខ្លួនបន្តិចទើបប្រសើររីឯបញ្ហាសម្ព័ន្ធស្នេហ៍ប្រុសស្រីមានការបច្ចេកច័ន្ទនិងមានការចាប់កំហុសគ្នាច្រើនផងដែរបន្តមកទៀតចំណោពុកម៉ែបងប្អូននេះកើតនៅក្នុងឆ្នាំកុលទួងរស្មីរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃសុក្រនេះឃើញថាឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការប្រកបការងារណាដែលសំខាន់ហើយត្រូវរួមរាន់មកពេញពីព្រោះផលល្អជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចចំពោះលោកអ្នកប្រកបមុខរបររកស៊ីជញ្ដូក្នុងថ្ងៃនេះវិញមកចង់បើកមុខរបរថ្មីតែងតែហុចផ្លែផ្កាដោយគួយទីគាប់ចិត្តការធ្វើដំណើរទីចិត្តទីឆ្ងាយមិនថាតាមផ្លូវទឹកផ្លូវគោកផ្លូវកាសក្តីតែងតែជួបសក្តីសុខសេមផ្សានដោយសមមួយដងរីឯបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករតែងតែជួបគូព្រេងពិតដោយសក្តីប្រាថ្នាបាទអរគុណដល់ប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលបានតាមដានស្ដាប់រាល់ការទស្សនាជាមួយយើងខ្ញុំបាទនៅនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំ2012បាននៅលាថ្ងៃសុក្របាទគឺទី
5ខែមេសាឆ្នាំ2019ដែលជាថ្ងៃឆេងមេឃអញ្ចឹងសូមជូនពរពុកម៉ែបងប្អូនទទួលទីមានបានជោគជ័យសំណាងល្អដល់អ្នកគ្នានៅក្នុងថ្ងៃនេះផងដែរអញ្ចឹងខ្ញុំសូមបញ្ចប់ការទូទាយត្រឹមតែប៉ុណ្ណេះចុះសូមពុកម៉ែបងប្អូនបន្តតាមដានជាមួយយើងខ្ញុំនៅថ្ងៃបន្តបន្ទាប់ទៀតជារៀងរាល់ថ្ងៃសូមចុចពី Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបាននៅនីតិហោរាសាស្ត្រនៃការទូទាយអញ្ចឹងខ្ញុំបាទសូមអរគុណសូមគោរពលា